សាយពីជនដែលអ្នកទន្ទឹងរង់ចាំបានមកដល់នៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2018នេះហើយចាំឯងកុំបារម្ភណាមានខ្ញុំនៅនឹងខ្ញុំនឹងលែងឲ្យពួកវាធ្វើបាបចាំឯងទៀតហើយជួយសម្ដែងដល់ដារាល្បីល្បីកុំនោអាចសម្លាប់មនុស្សកុំនោមានវិញ្ញាណបិសាចគំនូពីអ្នកដឹកនាំរឿងភូមិអត់មនុស្សនិងរឿងទុងព្រលឹងរូបគំនូទាំងអស់នេះដែលខ្ញុំគូសិតតែមានវិញ្ញាណរូបនោះជារូបអូនឯងមែនចាអូនជាអ្វីឲ្យប្រកាសទៅខ្ញុំជាគំនូបងគូណាគេណាបងចង់គូរូបអីជាសិតរបស់បងខ្ញុំមានអារម្មណ៍ថាឃ្លាំងនេះដូចធ្លាប់មានមនុស្សនៅហើយមានក្រែមានមនុស្សតែឥឡូវសល់តែក្រែបាត់មនុស្សហើយមនុស្សទៅណាមនុស្សស្លាប់បាត់ហើយគាត់គឺជាប្រពន្ធអ្នកយាមឃ្លាំងនៅទីនេះស្លាប់ដោយសារអីក៏មិនដឹងដែរលោកប្រុសធំហាមគាត់ថាមិនឲ្យចូលទីនេះឯងសូម្បីតែលួចមើលមិនចឹងព្រោះគ្មានអីមើលហ្នឹងហើយណាគេថាអត់មានអីមើលខ្ញុំឃើញកូនសោនៅលើធុងសាំងសោបបកកជាស្លាប់បើសិនជាបងស្លាប់អូនត្រូវតែរស់ណាបិសាចគំនូចាប់បញ្ចាំងជូនទស្សនានៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2018នេះនៅគ្រប់រោងភាពយន្តទំនើបនៅក្នុងរាជធានីភ្នំពេញ